សួស្តីឥឡូវខ្ញុំឡាយតហ្វ្រីរ៉ូបឺតគីយូសាគីដល់មេរៀនជីវិតពិតរបស់រ៉ូបឺតហើយមាននិយាយតែពិតនេះនិយាយតែទាំងវិធីដែលសហគ្រិនគ្រប់គ្នាគួរតែចេះអំពីការបង្កើតក្រុមហ៊ុនដែលរាប់លានពហុលានដុល្លារពហុលានដុល្លារបែរមកថាក្រុមហ៊ុនដែលមានតម្លៃរាប់លានដុល្លារអញ្ចឹងដែលសហគ្រិនគ្រប់គ្នាហើយខ្ញុំបាននិយាយហើយជំរាបសួរចិត្តត្រាខ្ញុំបាននិយាយហើយថាសហគ្រិនដុកពេញដីពេញកម្ពុជាគឺមានសហគ្រិនកសិកម្មនៅតាមជនបទនិងសហគ្រិនទីក្រុងហើយខ្ញុំនៅក្នុងវីដេអូម្សិលមិញរួចហើយខ្ញុំបានប្រាប់ថាយើងគ្រប់គ្នាភាគច្រើនអត់ចាប់អារម្មណ៍ថាខ្លួនឯងជាសហគ្រិននេះមានកសិករហ្នឹងគឺជាសហគ្រិនហើយអាហ្នឹងខ្ញុំនិយាយម្សិលមិញហើយហើយហ្នឹងខ្ញុំអត់និយាយទៀតទេកសិករមកស្រែក៏ជាសហគ្រិនដែរមើលមកផ្លេតគឺជាស្រែតាមពិតគឺជា business មើលមកផ្លេតគឺជាស្រែតាមពិតគឺជារោងពុំបោះពុំលុយមកស្រែហ្នឹងអាហ្នឹងគាត់មានទូចទូចខ្លះមានដល់មធ្យម10 20ហិកតាទៅខ្លះទៅដល់រាប់រយទៅពាន់ហិកតា10000ហិកតាទៅអញ្ចឹងគឺជា business ធំរោងពុំបោះពុំលុយធំសហគ្រិនទូចកសាក្រិនមធ្យមសាក្រិនធំហើយអ្នកនៅតាមទីក្រុងទាំងឡាយទីរួមខេត្តទីរួមស្រុកទីរួមឃុំទីប្រជុំជនដែលលក់ដូរហ្នឹងតាមផ្ទះអីហ្នឹងតាមភូមិអីហ្នឹងអ្នកអត់ធ្វើស្រែអ្នកលក់ដូរលក់អីក៏ដោយគឺជាសហក្រិនពាណិជ្ជកម្មសហគ្រិនសុស្ដីបុរាយំ I am fans sense អញ្ចឹងគឺពេញនឹងពេញកម្ពុជានឹងសហគ្រិនខាងពាណិជ្ជកម្មមានច្រើនណាស់ហើយសួរថាលក់អីក៏ដោយលក់តាំងពីទូចផុតរហូតដល់ធំផុតហ្នឹងសត្វសាក្រិតអាហ្នឹងតាមទ្រឹស្ដីរ៉ូបឺតហើយបើតាមទ្រឹស្ដីរបស់អាដាមស្មីតក៏អញ្ចឹងដែរដូចគ្នាជំរាបសួរគិនពីប្រទេសថៃអរគុណបូរីជំរាបសួរអញ្ចឹងទាំងអស់សត្វសាក្រិតអញ្ចឹងដោះដូចផ្សិតពេញកម្ពុជាប៉ុន្តែសំណួរនៅសល់ថាសហគ្រិនភាគច្រើនបំផុតគឺជាសហគ្រិនតូចៗស
សហគ្រិនមួយមួយគឺជាសហគ្រិនធំធំដែលដូរទៅសុស្រីសកុនហុយសហគ្រិនដោះពេញពេញពេញកម្ពុជាទាំងសហគ្រិនកសិកម្មនិងសហគ្រិនឧស្សាហកម្មពាណិជ្ជកម្មនិងវាមានប្រភេទទូចមែនទែនរហូតដល់ប្រភេទមធ្យមរហូតដល់ប្រភេទធំមែនទែនប៉ុន្តែអាធំធំនោះវាមានតិចវាច្រើនតែមធ្យមហើយអាច្រើនមែនទែនគឺទូចទូចហ្មងអាហ្នឹងច្រើនពេញដីហើយសួរថាហេតុអីក៏អាទូចទូចហ្នឹងព្រមវិវត្តទៅអាមធ្យមហើយអាមធ្យមហ្នឹងព្រមទៅវិវត្តទៅអាធំធំសួស្តីប៊ុនហៀកម្ពុជាមែនពីកូរ៉េអូខេគិនគិនខ្លាចជាសិស្សខ្ញុំពីប្រទេសថៃស្វាគមន៍សិស្សចំណិតបាទអសុធារាមេតសុស្តីចាំអសំណួរសួរថាសហគ្រិនទាំងឡាយនោះដែលដោះពេញដីនោះវាសវោអាទូចសវោអាមធ្យមហើយដល់អាធំធំរាប់លានរាប់កោតនោះវាមិនក៏វិវត្តទៅតិចម៉េចអញ្ចឹងសភៅនេះទាំងមូលហ្នឹងបង្រៀនយើងឲ្យវិវត្តខ្លួនឲ្យបដូរខ្លួនអញ្ចឹងឯងបានចំណងជើងដាក់ថា top 10 real life lesson មុនមេរៀនជីវិត10មេរៀនជីវិតពិត10 every entrepreneur should know about building a multi-million dollar business សាក្រិនគ្រប់រូបគួរតែចេះគួរតែដឹងអំពីការសង់ក្រុមហ៊ុនមួយដែលមានទឹកប្រាក់រាប់លានដុល្លារពហុលានដុល្លារហ្នឹងមានន័យថារាប់លានដុល្លារចាំគាត់ថាយើងវាមានសហគ្រិនពេញដីទៅហើយប៉ិនបញ្ហាវាទូទូចនឹងមធ្យមហើយទីនេះរបៀបឲ្យទៅជាសហគ្រិនដែលមានតម្លៃក្រុមហ៊ុនធំធំទៅរាប់លានដុល្លារអញ្ចឹងសភៅនឹងចង់និយាយចឹងហើយហ្នឹងខ្ញុំហ្វ្រីសភៅនឹងមួយឲ្យអញ្ចឹងខ្ញុំអានតthe transition from employee to entrepreneur អន្តរកម្មឬក៏ប្រែថាអន្តរការពីនិយោជិតទៅសហគ្រិន I know I was not born a natural entrepreneurខ្ញុំដឹងថាខ្ញុំកើតមកមិនមានជាសហគ្រិនតាមធម្មជាតិនោះទេ I had to be trained ខ្ញុំត្រូវតែទទួលនឹងការបណ្ដុះបណ្ដាល My rich dad guided me through a process of starting as an employee to eventually becoming an entrepreneur ពុកមានរបស់ខ្ញុំបានបង្រៀនខ្ញុំឆ្លងកាត់ដំណាក់កាលនៃការចាប់ផ្ដើមពីជានិយោជកខ្លាយទៅជាយថាហេតុជាសហគ្រិន
សម្រាប់ខ្ញុំវាមិនមានជាដំណើរការងាយស្រួលនោះទេមានរឿងច្រើនណាស់ដែលខ្ញុំត្រូវរៀនមុនពេលខ្ញុំអាចចាប់ដើមស្វែងយល់មេរៀនដែលគាត់ព្យាយាមបង្រៀនខ្ញុំ It was difficult hearing what my rich dad had to say because what he said was exactly opposite from the lesson my poor dad was trying to teach me. We ពិបាកស្ដាប់នៅអ្វីដែលពុកមានខ្ញុំត្រូវនិយាយពីព្រោះអ្វីដែលគាត់និយាយនោះគឺផ្ទុយគ្នាទាំងស្រុងផ្ទុយគ្នាមានទៀនពីមេរៀនដែលពុកក្ររបស់ខ្ញុំព្យាយាមបង្រៀនខ្ញុំ Every time my rich dad talk about entrepreneurship he was talking about freedom រាល់ដងដែលពុកមានខ្ញុំនិយាយអំពីសហគ្រិនភាពគាត់កំពុងនិយាយអំពីសេរីភាព Every time my poor dad talk to me about going to school to get a job He was talking about security. រាល់ពេលដែលរាល់ដងដែលពុកក្ររបស់ខ្ញុំនិយាយអំពីទៅសាលាដើម្បីរកការងារធ្វើគាត់កំពុងនិយាយអំពីសន្តិសុខ The class of these two philosophies going on in my head was confusing me. ការប៉ះទង្គិចនៃទស្សនវិជ្ជាទាំងពីរនេះនៅក្នុងក្បាលរបស់ខ្ញុំនោះធ្វើឲ្យខ្ញុំច្បុកច្បល់ Finally I asked my rich dad about the difference in philosophy I asked and security and freedom the same thing ចុងទីបញ្ហាខ្ញុំបានសួរពុកមានរបស់ខ្ញុំអំពីទស្សនវិជ្ជាខុសគ្នានោះខ្ញុំបានសួរថាតើសន្តិសុខនិងសេរីភាពជារឿងតែមួយឬ Smiling he said ដោយគាត់បានឆ្លើយតបទាំងដោយញញឹមថាសន្តិសុខនិងសេរី Security and freedom are not the same សន្តិសុខនិងសេរីភាពអត់ដូចគ្នាទេ In fact they are opposite តាមពិតទៅវាផ្ទុយគ្នា The more security you seek the less freedom you have កាន់តែអ្នកស្វែងរកសន្តិសុខកាន់តែមាំអូកាន់តែច្រើនអ្នកមានសេរីភាពកាន់តែតិច The people with the most securities are in jail មនុស្សដែលមានសេរីដែលមានសន្តិសុខភាពច្រើនបំផុតជាប់នៅក្នុងគុក That is why it is called maximum security ហើយអញ្ចឹងហើយគេត្រូវគេហៅថាសន្តិសុខកម្រិតអតិបរមាគាត់បន្តនិយាយថាសុស្ដីដួងឆវ័នគាត់បន្តនិយាយថាបើសិនជាកូនចង់បានសេរីភាពកូនចាំបាច់ត្រូវតែបញ្ចេញពីសន្តិសុខនិយោជកប្រាថ្នាសន្តិសុខសហគ្រិនប្រាថ្នាសេរីភាព So the question is ដូច្នេះសំណួរគឺថា Can anyone become an entrepreneur?តើមនុស្សគ្រប់គ្នាអាចក្លាយទៅជាសហគ្រិនឬទេ My answer is ចម្លើយរបស់ខ្ញុំគឺ Yes បាទ It begin with a change in philosophy វាចាប់ផ្ដើមជាមួយនឹងការផ្លាស់ប្ដូរទស្សនវិជ្ជា
It begin with a desire for more freedom than security. វាចាប់ផ្ដើមជាមួយនឹងចំណង់ចង់បានសេរីភាពជាងសន្តិសុខអសុបេញរធីអគុណមួតថងជំរាបសួរអគុណអតាខុសគ្នាមិនរវាងអានជាអង់គ្លេសនិងអានជាខ្មែរចាំខ្ញុំឆ្លើយទៀតអូខេfrom caterpillar to butterfly ពីមេពីដង្កូវពីដង្កូវទៅជាមេអំបៅ We all know what a caterpillar spin a cocoon and one day emerge a butterfly ទាំងអស់នោះវាដឹងយើងទាំងអស់សុទ្ធតែដឹងថាដង្កូវធ្វើសំបុកកាច់ជាសំបុកហើយរស់ក្នុងសំបុកហើយថ្ងៃមួយคล้ายទៅជាមេអំបៅ It is a change so profound វាជាការផ្លាស់ប្ដូរយ៉ាងជ្រាលជ្រៅ It is known as metamorphosis វាជាការផ្លាស់ប្ដូរទម្រង់រូបរាងមួយនិយមន័យមួយនៃក្នុងចំណោមនិយមន័យនៃពាក្យ metamorphosis គឺ a striking alteration in character គឺការផ្លាស់ប្ដូរលក្ខណៈយ៉ាងគួរឲ្យអស្ចារ្យសួស្ដីអានមឿងលួចស្រីណែត this book is about a similar metamorphosis សៀវភៅនេះស្ដីអំពីការប្រែរូបស្រដៀងគ្នាអញ្ចឹង this book is about a change a person goes through one transitioning from employee to entrepreneur សៀវភៅនេះស្ដីអំពីការផ្លាស់ប្ដូរដែលបុគ្គលម្នាក់ត្រូវឆ្លងកាត់នៅពេលដែលធ្វើអន្តរកម្មពីនិយោជកទៅជាសហគ្រិន Why many people dream of quitting their job and starting their own business only a few actually do it ក្នុងពេលដែលមនុស្សជាច្រើនសបិនចង់បោះបង់ការងារឈប់ធ្វើការងារហើយចាប់ផ្ដើមបង្កើតក្រុមហ៊ុនផ្ទាល់ខ្លួននោះមានតែមនុស្សមួយចំនួនតូចប៉ុណ្ណោះធ្វើពិតប្រាកដជាក់ស្ដែង Why ហេតុអីBecause the transition from employee to entrepreneur is more than changing job. ហេតុអីពីព្រោះថាអន្តរការពីនិយោជកទៅសហគ្រិនគឺហួសពីការផ្លាស់ប្ដូរការងារទៅទៀត It is a true metamorphosis. វាជាការប្ដូរប្រែកាយទាំងស្រុងពិតប្រាកដឥឡូវនេះខ្ញុំសម្រាយវាមានពីរចំណងជើងតែដោយសារវាខ្លីៗអញ្ចឹងខ្ញុំជម្រាបសួរអែមពៅអរគុណដោយសារតែវាខ្លីៗអញ្ចឹងខ្ញុំធ្វើពីរតែម្ដងសួស្ដីមេត្រីសឹមខ្ញុំអានចំណងជើងពីរតែម្ដងចំណងជើងទី1អន្តរការពីសហនិយោជកទៅសហគ្រិនហើយចំណងជើងទី2ពីដង្កូវទៅមេអំបៅឥឡូវនេះមុននឹងសម្រាយអត្តនបុជលនឹងសម្រាយឲ្យសួរស្ដាប់សិនប៉ុន្តែមុនសម្រាយអរគុណដែលជួយ share បន្ទឿនសួន
មុនសម្រាប់ខ្ញុំឆ្លើយនឹងសំណួរថាជួបវាខុសគ្នាមិនដែលគ្នាយើងខមមិនមកខុសគ្នាមិនដែលថារវាងអានជាអង់គ្លេសហើយអានជាខ្មែរខុសគឺខុសទាំងស្រុងខុសមេឃហើយនឹងដីខ្លឹមសារបើសិនជាខ្ញុំអានជាខ្មែរតាមពុតខ្លឹមសារវាដូចតែគ្នាទេចេញពីរ៉ូបឺតប៉ុន្តែយើងអាចមានការភ័ន្តច្រឡំភ័ន្តច្រឡំថាសម្ដីនេះគឺជាសម្ដីគួយធីវីអញ្ចឹងតាមពុតមានជាសម្ដីគួយធីវីសម្ដីរ៉ូបឺតហើយរ៉ូបឺតជាអ្នកណារ៉ូបឺតគឺជាមហាសេដ្ឋីអចលនទ្រព្យមហាសេដ្ឋីប្រកោតជាពួកម៉ាក់ដូណាល់ត្រាំដែលសង់លុយពីបាតដៃទៅទីរហូតទៅដល់ប្រកោតដែរហើយពាក្យពេចន៍និងរូបមន្តទាំងអស់នេះមិនមានជារូបមន្តរបស់គួយធីវីទេគឺជារបស់រ៉ូបឺតគីយូសាគីហើយរ៉ូបឺតគីយូសាគីចេះរឿងនឹងពីមហាសេដ្ឋី2នាក់ទៀតគឺពុកមានរបស់គាត់រីកស្ដេតហើយចេះរឿងនឹងពីមហាសេដ្ឋីមួយទៀតគឺដូណាល់ត្រាំដូណាល់ត្រាំហើយគាត់គឺជាពួកម៉ាក់គ្នាប៉ុន្តែមុននឹងរ៉ូបឺតខ្លាយទៅជាមហាសេដ្ឋីប្រកោតជំនឿសួរប៊ុនណាមុនរ៉ូបឺតទៅជាសេដ្ឋីប្រកោតរ៉ូបឺតពេលដែលត្រាំពង្រៀនរ៉ូបឺតតាមរយៈសភៅ The Art of the Deal នឹងរ៉ូបឺតនៅក្រនឡើយអញ្ចឹងពាក្យទាំងអស់នេះគឺផ្គុំគ្នាចេញពីក្បាលសេដ្ឋី3នាក់គឺរ៉ូបឺតខ្លួនឯងដូណាល់ត្រាំនិងពុកមានអញ្ចឹងបើសិនជាខ្ញុំអានជាខ្មែរយើងអាចភ័ន្តច្រឡំថានេះគឺជាសម្ដីគួយធីវីតាមពិតនេះមិនមានជាសម្ដីគួយធីវីទេខ្ញុំចង់រក្សាសិនដើមរបស់ម្ចាស់ខ្លួនគេគឺសម្ដីទាំងអស់នេះពេញទៅដោយសម្ដីមាសអញ្ចឹងយើងចង់រក្សាសម្ដីមាសដើមចង់អញ្ចឹងខ្ញុំដឹងថាវាខាត់ពេលបន្តិចប៉ុន្តែវាល្អជាងយើងស្ដាប់ខ្ញុំនិយាយយើងស្ដាប់ពួកអ្នកប្រាជ្ញលុយនោះនិយាយដើម្បីឆ្នៃខ្លួនយើងឲ្យទៅជាដុំលុយទៅដុំមាសវិនិយោគខ្លួនទី1វិនិយោគខ្លួនហើយបានទៅវិនិយោគទុនវិនិយោគទុននៅជុំវិញខ្លួនសតតែវិនិយោគទុនប៉ុនយើងមើលមិនឃើញទេដល់យើងវិនិយោគខ្លួនឲ្យទៅជាដុំលុយសោះបដូរខ្លួនពីមេដង្កូវទៅមេម៉ៅនៅក្នុងខ្លួនត្រាំមើលខាងក្រៅគឺជាមនុស្សតាមពិតមើលជើងគឺជាដុំមាសខ្លួនរ៉ូបឺតក៏ចឹងដែរចឹងពីភ្ញាក់មកសុទ្ធតែមាសអញ្ចឹងខ្ញុំព្រមខាត់ពេលបន្តិចខ្ញុំអានជាអង្គរិះសានេះដែរហើយយល់មិនយល់ស្រួលយល់ចាំខ្ញុំបញ្យល់ឲ្យស្រួលយល់រឿងចឹងនេះកុំច្រឡំថាពួយធីវីនេះគឺរ៉ូបឺតពងយាយត្រាំពងយាយរីកស្ដេតពងយាយចឹងត្រូវតែអានអាសិនដែរគេធ្លាប់ចាប់បង្ខំខ្ញុំឲ្យនិយាយលើទូទូទៅតែម្ដងជាខ្មែរមិនបាច់ជាអង់គ្លេសទេខ្ញុំអត់សុខចិត្តទេខ្ញុំចង់រក្សាដើមរបស់គេហើយយើងពាក្យដើមរបស់គេយល់ខ្លះមិនយល់ខ្លះទៅថ្ងៃមុខយើងរះក្នុងខួរខ្លួនឯងភ្លឺត្រចះត្រចង់ទីនេះខ្ញុំក៏ជួយធ្វើឲ្យយើងកាន់តែយល់ឡើងទីនេះខ្ញុំបែរជាគ្រាន់តែសម្រាយទេអត់បើមានពេលខ្ញុំនឹងពន្យល់តែអន្តរការនេះគឺអន្តរការផ្លាស់ប្ដូរពីនយោជិកទៅនយោ
ទៅសហគ្រិនមានន័យថាដូរខ្លួនអត់តន់និយាយរឿងវិនិយោគជុំវិញខ្លួនទេអត់តន់និយាយរឿងស៊ីនៅជុំវិញយើងដែលដូចគីមវូឈុនដូចម៉ងរធីដូចនឹងដូណាល់ត្រាំអីថាក្រាលដោយមីសជុំវិញខ្លួនក្រាលដោយមីសយើងអត់តន់និយាយហ្នឹងទេដល់យើងធ្វើខ្លួនយើងឲ្យមើលឃើញសិនចាំបដូរអន្តរការហ្នឹងគឺបដូរអត់ច្រឡោះបដូរខ្លួនពីនិយោជកអ្នកធ្វើការឲ្យគេបដូរឲ្យទៅជាសហគ្រិនអញ្ចឹងវាមានដូរទៅចាប់បាច់ដូរស្រួលទេអគឺជំរាបសួរទ្រឹស្ដីនិងគំនិតអញ្ចឹងខ្ញុំសម្រាយសិនអត់ទាន់ពយល់ទេអរ៉ូបឺតគាត់និយាយថាខ្លួនគាត់មិនកើតមកតាមធម្មជាតិជាសហគ្រិនហ្ម